ដើរលេងជប់ជប់ជ្រៅជ្រៅពេកហួសហេតុ ឡូ សុកជើងណា ហៅឡូឡូអឺនោះស្រាតហើយអឺអើស្រាតហើយស្រាតហើយស្រាតអើស្រាតផ្លាក់កៅអៅមកហើយតែផឹកមើលអញមកអឺអឺមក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 អញនិយាយអឺបាទអញនិយាយបុសនសុកផ្លិត អើយម៉ែ អឺ យប់មិញតាណា ណា យប់មិញអញតាណា ពួកម៉ាខ្ញុំ គេសួរយប់មិញពួកឯងទៅណា ទៅផ្ទះពួកម៉ាឪឥឡូវវាហៅវាហៅវាហៅឪទៅទៀតនេះ ឪឥឡូវក៏ប្លែកគេសួរអញយប់មិញទៅណាឯងថាពួកម៉ាក់ខ្ញុំ អើពួកម៉ាក់នឹងទៅផ្ទះពួកម៉ាក់ខ្ញុំទៀត ខ្ញុំសួរយប់មិញទៅណា ទៅនឹងឥឡូវវាហៅទៅទៀតខ្ញុំថាអត់ទេអញ ហើយ ទៅ ផ្ទះពួកម៉ាក់ហ្នឹងស្អីមានស្អីពិសេសលេងអី អត់ទេគ្នាខំធ្វើធ្វើម្ហូបធ្វើអីធ្វើគូ ហើយចុះចុះប្រពន្ធខំធ្វើម្ហូបធ្វើអីនៅផ្ទះកូននេះខំរៀបចំបាយនៅផ្ទះនេះ ហើយចុះស៊ីពីអ្នកម៉ែកូនទៅ ហើយចុះដើរលេងរយយប់ចឹងហ្មងហ៎យប់ឡើងបាត់យប់ឡើងបាត់ប្រឡប់ឡើងបាត់បាត់បាត់ យប់ឡើងបាត់បាត់ចិត្តភ្លឺមកបានដែរតើមិនអត់សោះណា ប៉ុន្តែយប់មេមានបានណា យូរកំលើកទៅវិញអត់ដើររងថ្ងៃពេក ណាអីកុំមកនេះដើរលេងរាល់ថ្ងៃពេកខ្ញុំប្រាប់ណា ពួកឯងដើររាល់ថ្ងៃ បើយកប្តីមកប្តីដើរដាច់យប់ចឹងដែរប្តីអត់នៅផ្ទះចឹងដែរខ្ញុំយកប្តីមកធ្វើអីចាមកបីនៅអ្នកឯងវាប្រសើរជាងបើយកលោកឯងនឹងបានប្រយោជន៍ស្អីគេដើរលេងមួយថ្ងៃមួយថ្ងៃគ្មានចេះគិតប្រពន្ធកូនកូនចឹងមែនទេកូនណាឯងកុំបញ្ចោមកខ្ញុំណា កូនស្រីស្ងួនមៀងម្ដាយក្រ តាំងចេញមកទៀត តាមដោយច្បាប់ស្រីមិនត្រូវចង្អុលក្បាលប្តី កុំមើលមុខខ្ញុំពួកឯង អឺខំជិះនេះគាត់អត់សើចទៀត អត់សើចទេពួកឯងពួកឯងណែនៅផ្ទះផង ឯងអើយគាត់ផឹកស៊ីទេមានស្អីមានញីអីណាឈួតទេឥឡូវហត់ អាការដែលផឹកស៊ីហ្នឹងឯងស្វឹងវានាំឲ្យទៅរកស្រី អត់ទេតែស្វឹងដេក ដើរលេងដាច់យប់ដាច់យប់ តែស្វឹងដេកបាត់ហើយស្វឹងទៅរកស្អីទៅឃ្លៀនអីទៀតបើមនុស្សស្វឹងហើយហ្នឹងឥឡូវដៅកបោចំណាំ ឥឡូវហ្មងទៅណាទៀតអី ទៅផ្ទះពួកម៉ាក់ខ្ញុំ ផ្ទះពួកម៉ាក់ហ្នឹងក៏ធ្វើកម្មវិធីរាល់ថ្ងៃពេកអី ហើយហ្មងទៅស្មានណា កូនឯងក្មេងហ្នឹងកុំចេះបដៅកុំចេះបដៅឪកុំចេះ ចុះ បដៅ បើ ឪ មែនដល់ឯងកម្មវិធីរាល់ថ្ងៃ លើ សួរ ផ្ទះដេកកុំឲ្យទៅនោមដាក់ពូកទៅបានហើយនោមរាល់ថ្ងៃអញដល់ថ្ងៃដេកហិតតែទឹកនោមកូនទៅឆុល ហើយពុក មិនស្បាភ្លៀងទៅដេកដេកដេក មកនៅនេះតើពួកឯងនោមឬអ អត់មាន ក្រក់ កោលអត់មានអីសោះភ្លៀងមកហ្មងម៉ែអើយនីឡានេះសាច់ដូចអាម៉ាស៊ីនទៅយកអាលេខ3អញ្ចឹង ម៉ងម៉ងពុកចេះថាឲ្យ ម៉ែម៉ែអង្គុយនេះអង្គុយនេះអង្គុយនេះអង្គុយរកខ្ទុះភីងងាប់កូនវាចាល់ណាស់ ម៉ែឯង មានតែចេះទេមានអាកាត់ក្ដុងទេ មកនេះឡា ម៉ែម៉ែខ្ញុំចេញមួយកូនសិនមានប្តីហ៎កុំធ្វើចរិតឲ្យម៉ែកូនឯង ចា ប្តីហ៎មិនងាយដើររកបានតាមក្បាលតាមរូងបានទេហើយសមឥឡូវនេះមនុស្ស ប្តីអូប្តីចេះចេះកូននេះអាចភេ មនុស្សស្រីកើតមកច្រើនជាងមនុស្សប្រុសអញ្ចឹងបើសិនតែប្រុសមួយប្រពន្ធមួយអញ្ចឹងស្រីស្រីត្រូវទំនេរច្រើនខ្វះគ្នាបើប្រុសមួយប្រពន្ធពីរប្រពន្ធបីអាហ្នឹងឲ្យស្មៅដល់បានប្រើប្រាស់ទាំងអស់គ្នាទៅ តប្រពន្ធដើរទៅចងកងាប់អីនោះបានស្មើបានវាល្អ ឥឡូវមើលស្រីស្រីច្រើនជាងប្រុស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 តិចណាស់អីបើយើងយកមួយម្នាក់ឯងមួយម្នាក់ឯងមិនគ្នាមកកណោគ្នាបានអី មនុស្សហ่าមនុស្សម្នាក់មិនអាចយកប្រពន្ធមួយបានទេស្ត្រីក៏អញ្ចឹងដែរគឺត្រូវមានប្តីហើយយើងស្ត្រីគឺត្រូវមានក្រៅមានក្នុងចេះទុកចេះដាក់ មកកញោ ក្នុងស្ត្រីកូនត្រូវចេះទុកចេះដាក់ខាងគ្មានក្នុងមានក្រៅណាកូនណាមានប្តីហើយគឺត្រូវកុំឲ្យខានថ្ងៃក្រោយអស់មួយអស់មួយគេហៅថាមានកង់សកួរ បាច់ទេថ្ងៃហ្នឹងងើបអង្គុយក ង់សកូវាមិនដូចអារបស់យើងធ្លាប់ប្រើមុនទេ ណាបើដឹងអញ្ចឹងដែរវាក៏ប្រុងប្រឹងម៉េច យើងវាមិនមែនអឺរ៉ុបទេយើងយើង មកមកមកខំរៀន ទេបើទៅទៅឯងចុះបើ បរៀន បើចង់ កូន